តាមមួយពីរបាយតាមមួយពីរបាយបាទអរគុណតាប្រដាងប្រដាងយើងមានបើជុំនេះណាចេះអើយជុំនេះមួយសិនតាអ្នកដែលឆ្លៀតមកផ្លេតឲ្យចាំយើងប្រកាស